ព្រោះហាត់គឺមានរបៀបរបបក្រោះចលនារក្សាបាល់អីទាំងអស់តែដល់ពេលលេងឃើញគេស្រួលពេកអាចចង្ងាយណាចង់50ម៉ែត្រទៅទាត់ដែរបងនិយាយឧទាហរណ៍ជាក់ស្ដែងមួយការតូអុយ19មួយគូរិនកាលហ្នឹងមួយប្រកួតទី1មួយទី1គឺមកអារម្មណ៍ខ្លាំងកីឡាករម្នាក់ម្នាក់មកអារម្មណ៍ហ្មងតែគ្រាន់តែចូលបានគ្រាន់តែចូលពីនាទីដំបូងទៅដល់នាទីទី15មានអារម្មណ៍ថាទី1ដូចកូនក្មេងគឺស្រួលលេងហ្មង ព្រោះលេងមកមើលមកដូចទីមកដូចកីឡាករអត់ចេះលេងប៉ុន្តែអ្វីដែលធ្វើឲ្យកីឡាករខ្មែរយើងតាំងពីជំនាន់ណាមកភាគច្រើនគឺអញ្ចឹងបន្ទាប់ពីឃើញតែគូប្រកួតអន់ហើយគឺចាប់ដើមអាត្រឡប់ដែលខ្លួនឯងមកប៉ះងាយងាយចាប់ដើមធ្វើអីខូពីបាល់ទាត់មកខូអីពីខ្លួនឯងមកទៅធ្វើអីផ្សេងមកហើយលេងលេងជាក្រុមអញ្ចឹងពួកនោះចាប់ដើមមកអវងសងបានមកដូចអវងសងខ្សែប្រយុទ្ធកីឡាកររបស់គ្រូពីកន្លែងនេះតបទីរហូតខុសប្រកដីមកព្រោះហាត់គឺមានរបៀបរបបក្រោះចលនារក្សាបាល់អីទាំងអស់តែដល់ពេលលេងឃើញគេស្រួលពេកអាចចង្ងាយណាចង់50ម៉ែត្រទៅទាត់ដែរអាហ្នឹងហើយដែលគ្រូចង់ឲ្យពួកយើងដូចថ្ងៃមុនហ្នឹងអាឈ្នះគេច្រើនហ្នឹងអាលទ្ធផលឈ្នះគេច្រើនវាអត់សំខាន់ទេសំខាន់លេងកាន់តែល្អជាមួយគ្នាព្រោះ10គ្រាប់5គ្រាប់អាចនឹងរកបាន6គ្រាប់បើយើងកាន់តែល្អល្អជាងទៀតយើងអាចរកបាន10គ្រាប់អាចរកបានដល់2 3 10គ្រាប់អាហ្នឹងគ្រូចង់ឲ្យពួកយើងអាចវត្តចឹងមិនមែនដល់ពេលប៉ះក្រុមគេទាត់អត់ចូល3 4ដងគឺថាស្រួលទេយើងសមហើយកុំភ្លេចថាយើងកំពុងស្ថិតនៅក្នុងការប្រឹងប្រែងដើម្បីឲ្យគ្រូវិនិច្ឆ័យថាអ្នកណាដែលស័ក្តិសមនឹងលេងជាមួយអ្នកណាអ្នកណា11នាក់អ្នកណាដែលជាកីឡាករបំរុងដូរទៅមានប្រសិទ្ធភាពគឺគ្រូកំពុងរកពេលសមហ្នឹងហាត់ហើយយើងរកពេលសមដើម្បីលេងអញ្ចឹង OK ចឹងឥឡូវដូរទម្លាប់នឹងឡើងវិញណាទេអញ្ចឹងហើយបានសម្រាប់លទ្ធផលកន្លងកន្លងទៅទោះបីឈ្នះច្រើនក៏ដោយអ្វីគ្រូចង់បានចង់បានយើងលេងល្អជាងនឹងយើងលេងយល់ចិត្តគ្នា ក្រៅមកលេងក្រៅ ទេត្រឡប់មកវិញ